បង់ទឹកនិងភ្លើងជាមួយនឹងធនាគារប្រៃសណីយ៍អញ្ចឹងដំបូងយើងធ្វើការចូលជាមួយនឹង app ធនាគារប្រៃសណីយ៍សិនមកហើយយើងចុចទៅលើ payment អញ្ចឹងបន្ទាប់ពីយើងធ្វើការចុចរួចរាល់យើងធ្វើការដាក់លេខកូដឬក៏យើង scan ក្រយៅដៃអញ្ចឹងមកបន្ទាប់មកទៀតយើងគ្រាន់តែធ្វើការចុចទៅលើពាក្យ private bill បាទមានអក្សរ B ហ្នឹងចុចលើហ្នឹងមកត្រង់ហ្នឹងមាន2មានទី1គឺការបង់ទឹកហើយទី2គឺការបង់ភ្លើងអញ្ចឹងយើងបង់ភ្លើងយើងចុចទៅលើចំណុចទី2មកបន្ទាប់មកទៀតត្រង់ចំណុចនេះគឺយើងអាចធ្វើការជ្រើសរើសលេខរបស់យើងដែលយើងបានធ្វើការ save ទុកណាឬក៏លេខអតិជនអញ្ចឹងត្រង់ចំណុចហ្នឹងបើបងប្អូនអត់ទាន់មានទេធ្វើការវាយត្រង់ចំណុចហ្នឹងមកហើយបន្តមកទៀតយើងគ្រាន់តែធ្វើការជ្រើសរើសចំនួនទឹកលុយឬក៏លេខកុងរបស់យើងបាទអញ្ចឹងបើសិនជាយើងបានធ្វើការ save ហើយយើងគ្រាន់តែចុចអាកន្លែងសញ្ញាសម្គាល់នៅខាងក្រោមហ្នឹងមកវានឹងលោតឈ្មោះយើងនៅខាងក្រោមហើយហើយបន្តមកទៀតយើង select លើហ្នឹងបាទបន្ទាប់ពីយើងធ្វើការ select រួចរាល់យើងគ្រាន់តែចុចពាក្យបាទ save មកជាការស្រេចអរគុណ។